ជាមួយនឹងរៀបអធិបាលយើងចែករំលែកគោលដៅរួមធ្វើយ៉ាងម៉េចលើកកម្ពស់ជីវភាពរស់នៅរបស់បងប្អូនកាត់បន្ថយភាពក្រីក្រយើងមានយន្តការច្រើនយុទ្ធសាស្ត្រច្រើនដើម្បីកាត់បន្ថយភាពក្រីក្រក្នុងការអភិវឌ្ឍធនធានមនុស្សមានន័យថាពង្រឹងសមត្ថភាពរបស់មនុស្សក្នុងការទទួលចំណេះដឹងក្នុងការទទួលជំនាញខាងក្នុងការហៃហ្វឺនិងក៏បានបង្រៀនហើយអង្គការហៃហ្វឺនឹងមានកម្មវិធី ក្រុមហ៊ុនសំណងពណ៌មេត្តាចូលរួមការផ្ទេរជំនួយបន្តយើងតបវិញដើម្បីអ្វីដើម្បីឲ្យភូមិនោះមិនមែនតែគ្រួសារតែពីរបីគ្រួសារអាចរស់នៅដោយស្រួលយើងជួយគ្នាទៅវិញទៅមកពង្រឹងសាមគ្គីភាពនិងភូមិនោះជួយឲ្យភូមិនោះមានកិច្ចអភិវឌ្ឍន៍លឿន